ឡានម៉ដែលបូកាទីពណ៌សមួយនេះគឺជាពណ៌ដែលលេចធ្លោហើយក៏ជាពណ៌ដែលរៀបសាមញ្ញប៉ុន្តែព្រីមៀមស្អាតខ្លាំងហើយក៏ជាពណ៌ដែលអេដមីនណែនាំជូនបងប្អូនដែលគាត់ស្រឡាញ់ឡានបូកាទីខ្លាំងអញ្ចឹងយើងយកឡានម៉ដែលទៅតាំងសិនក៏បានដែរឡានម៉ដែល Collector ទាំងអស់គ្នានេះគឺជាឡានម៉ដែល Bugatti Veyron Grand Sport ដែលមានទំហំ1/64ប្រវែង8សង់ទីម៉ែត្រឡានម៉ដែលនេះជម្រាបអ្នកទាំងអស់គ្នាថារាងតូចប្រវែងតែ8សង់ទីម៉ែត្រទេអត់ដល់មកទឹកទេប៉ុន្តែគុណភាពចេញមកគឺ Premium បញ្ជាក់ពីគុណភាពអ្នកទាំងអស់គ្នាអាចមើលនៅក្នុងវីដេអូនឹងបានព្រោះលំអិតស្អាតខ្លាំងហ្មងណាពេលដែលអ្នកទាំងអស់គ្នាកំពុងមើលវីដេអូនឹងអ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់ថាបាត់សន្ទះគ្រប់ម៉ាស៊ីនខាងក្រោយតែណាតាមពិតអត់បាត់ទេអានឹងគឺយើងអាចដោះដាក់បានអញ្ចឹងតិចទៀតអេដមីននឹងបង្ហាញថាដោះដាក់យ៉ាងម៉េចតែអីដែលពិសេសថែមបន្តិចទៀតជូនអ្នកទាំងអស់គ្នាចង់ឲ្យយើងមើលទាំងអស់គ្នាថាតើឡាននឹងលំអិតខ្លាំងយ៉ាងណានៅពេលដែលយើងបានមើលនៅក្នុងវីដេអូនឹងហើយយើងនឹងមានអារម្មណ៍បែបនឹងថាអូលំអិតស្អាតខ្លាំងមែនហើយពេលឃើញហើយអ្នកទាំងអស់គ្នាចង់យកឡានម៉ដែលនឹងទៅតាំងសម្រាប់អ្នកដែលគាត់ចូលចិត្ត Supercar នៅក្នុងស្រុកខ្មែរយើងគាត់ច្បាស់ជាដឹងហើយថា Bugatti ឥឡូវពេញនិយមខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាអាចតាំងឡានម៉ដែលនឹងបានយើងមាននៅក្នុងស្តុកស្រាប់ណាអរគុណ